យប់នោះមេឃងងឹតស្លុបខ្យល់បក់មកប៉ះស្លឹកស្រល់ឮសូស៊ូស៊ូគួរឲ្យព្រឺក្បាលវិចិត្រនិងសក្តាបានសម្រេចចិត្តបោះតង់នៅក្បែរមាត់អូរមួយដែលល្បីថាជាតំបន់ដាច់សង្វាងខណៈពេលកំពុងបង្កាត់ភ្លើងភ្ញុកស្រាប់តែមានក្លិនផ្កាម្លិះក្រអូបប្រហើរភាយមកតាមខ្យល់វិចិត្រងាកទៅមើលក៏ឃើញស្ត្រីម្នាក់ស្លៀកពាក់ឈុតសរលោះសក់វែងអន្លាយឈរនៅទ្រេម្ខាងនៃអូរនាងមិននិយាយអ្វីទាំងអស់គឺគ្រាន់តែឈរញញឹមដាក់ពួកគេដោយស្មានថាជាអ្នកភូមិវង្វេងផ្លូវសក្តាក៏ស្រែកសួរប៉ុន្តែនាងបាយចេដាចូលទៅក្នុងកំពតព្រៃបាត់ស្រមោលយប់កាន់តែជ្រៅភាពត្រជាក់ចាប់ផ្ដើមចាក់ចូលដល់ឆ្អឹងពេលកំពុងលង់លក់ក្នុងតង់វិចិត្រស្រាប់តែឮសូរសម្រាកជើងដើរជុំវិញតង់ខ្វប់ខ្វប់ខ្វប់ភ្លាមនោះមានដៃដ៏ស្រលូនសស្ពួយចាក់ទម្លុះរោតតង់ចូលមកយឺតក្លិនផ្កាម្លិះមុននេះបានប្រែជាក្លិនស្អុយរលួយដូចសាកសពសក្តាភ្ញាក់ឡើងរួចបើកពិលបញ្ចាំងទៅមាត់តង់អ្វីដែលពួកគេឃើញមិនមែនជាស្ត្រីស្អាតដូចមុននោះទេប៉ុន្តែជាស្ត្រីដែលមានមុខពាក់កណ្ដាលរលួយបាត់ភ្នែកម្ខាងសក់ក្បាលជំពាក់ជំពិននាងកំពុងសម្លឹងមកពួកគេទាំងសើចក៏ក្អឹកជួយយកខ្ញុំទៅវិញផងនាងចាប់ផ្ដើមវាចូលមកក្នុងតង់យឺតខណៈដែលជើងរបស់នាងមិនប៉ះដីឡើយអ្នកទាំងទីភ័យពេកក៏ស្ទុះរត់ចេញពីតង់ទាំងយប់អាធ្រាត្ររត់បណ្ដើរងាកក្រោយបណ្ដើរឃើញស្ត្រីនោះហោះតាមពីក្រោយលេចមុខតាមដើមឈើម្ដងនៅខាងឆ្វេងម្ដងនៅខាងស្ដាំរហូតដល់ភ្លឺទើបពួកគេមកដល់ភូមិអ្នកស្រុកចាស់ទុំនៅទីនោះបានប្រាប់ថាកាលពីច្រើនឆ្នាំមុនមាននារីម្នាក់ត្រូវបានគេសម្លាប់បោះចោលក្នុងអូរនោះហើយព្រលឹងនាងតែងតែចេញមកលងបន្លាចអ្នកបោះតង់ណាដែលមិនបានសុំម្ចាស់ទឹកម្ចាស់ដី